ីនាំមកជូនទស្សនាដោយបាទ The Beatles បើកបាកាសូការ3មានជាស្កោ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបាននៅទេគឺខ្ញុំចាំទៅជាមួយចែចាំបងចាំបងធ្វើអីខ្ញុំមើលទៅចែឯងដូចជាមិនសบายចិត្តសោះខ្ញុំនៅចាំកំដរចែនឹងណាល្មមល្មមបានឲ្យកូនក្មេងចែឯងកុំឲ្យឲ្យខ្ញុំកូនក្មេងមើលនេះខ្ញុំធំហើយណាថាម៉េចធំធំប៉ុណ្ណាទៅណែកូនក្មេងសោះថាធំនេះខ្ញុំធំមែនណាគឺធំល្មមនឹងអាចការពារចែកបានទៀតផងណាមកថាតែខ្លួនឯងទៅបានហើយកូនក្មេងអើយកុំឲ្យហើយខ្ញុំកូនក្មេងមើលអញ្ចឹងឲ្យហៅថាម៉េចវិញគឺណែហៅថាសម្អាតសម្អាតទៅក៏បានឬក៏ហៅថាបងបងអូយអូយចាំចាំរៀងហើយរៀងហើយរៀងហើយនេះនេះអាយដេញមកដេញមកកំរិតដេញមកចាំមកខ្លះកំរិតនេះនេះនេះដេញមកដេញមកនេះកំរិតមែនចាប់ឈើបានមកចាំនឹងអាយបងចាប់ឈើមកចាប់ឈើមកចាប់មកចាប់មកចាប់ខ្ញុំអត់ឈប់ទេដេញមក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 ចាប់ខ្ញុំមកចាំចាប់ខ្ញុំមកគឺខ្លាំងជាងមុនតែទៀតនេះណែណែនៅខាងណែដេញមកឲ្យឈប់លេងណែឈប់ខ្ញុំចាប់មកមិនឈប់ពេកទេចាប់ចាប់បានអត់តន់ទេអត់តន់ទេណែណែប្រាប់ថាឈប់ណែដេញមកឈប់ទេស្បាយអមៃហេឌីស្បាយអត់មានអីបងស្បាយមួយយ៉ាងដែរតាតែមើលទៅដូចជាស្ងាត់ឡើងមិនដឹងទេមកពីគ្មានអ្នកណាំផ្លូវនឹងណាអូតែបើសិនជាស្រីម្នាក់ពីម្សិលមិញមកនោះប្រហែលជាល្អជាងនេះហើយមើលទៅដឹងតែអែហ្មងណែបងក្រែងបងស្អប់នាងណាស់ហីមិនក៏រំលឹកពីគេទៀតឬមួយក៏បងនេះនេះអាចចង់ថាបងសាញ់នាងមែនទេពួកអូនស្មានខុសហើយមើលមុខបងផងតែបើមែនអូនឯងកាត់អីណែបងក្រែងខ្ញុំជាសង្សារបងហ៎ចុះក្រែងនឹងហាញ់តាថាបងជាមិនជាកម្មសិទ្ធិបញ្ញមុខរបស់អូនឯងទេណាអូនយីដាំរ៉ោលបងមានសាច់ជាមួយគ្នាមែនណាខ្លួនឯងទេ